នុញ្ញាតក្រុមនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោយម្លេះតារាចម្រៀងតែបព្រឹកជាប់ឈ្មោះជាក្រុមមុំទ្របស្ដុកទាំងវ័យក្មេងតារាចម្រៀងវ័យក្មេងកញ្ញាតែបព្រឹកហាក់ដូចជាមានទីផ្សារឡើងខ្ពស់ត្រដែតព្រោះជារឿយៗគេតែងឃើញវត្តមាននាងឡើងតាមកម្មវិធីតូចធំជាច្រើនជាស្ដែងក្រៅពីអាជីពជាតារាសិល្បៈល្បីឈ្មោះក្រុមមុំរូបស្រស់សម្រស់បានរូបនេះមានមុខចំនួនក្នុងដៃក្នុងការបើកហាងលក់គ្រឿងសម្អាងផងដែរទាំងនេះហើយគឺជាប្រភពចំណូលជាច្រើនសម្រាប់ទ្រទ្រង់ជីវភាពនាងឲ្យមានភាពសម្បូរបែបខ្លាំងបែបនេះកញ្ញាតែបព្រឹកដែលភាកច្រើនបទចម្រៀងរបស់នាងគឺជាបទញាក់កន្ត្រាក់អារម្មណ៍ហើយត្រូវបានគេចាត់ទុកថាជាតារាចម្រៀងយុវវ័យមួយរូបដែលមានការតុបតែងខ្លួនស្រស់ស្អាតនិងក្បាច់រាំមិនចាញ់តារាបរទេសប៉ុន្មានឡើយតែបព្រឹកតែងតែទទួលបានការទះដៃលើកទឹកចិត្តពីសំណាក់អ្នកគាំទ្រជាច្រើននៅពេលដែលនាងឡើងឆាកម្ដងម្ដងកញ្ញាហាក់ដូចជាមានទីផ្សារឡើងខ្ពស់ត្រដែតព្រោះជារឿយៗគេតែងឃើញវត្តមាននាងឡើងសម្ដែងតាមកម្មវិធីតូចធំជាច្រើនហើយបើងាកមកចាប់អារម្មណ៍ការរស់នៅរបស់នាងវិញគឺមានភាពទាន់សម័យទំនើបហៃសូមិនណយឡើយព្រោះមិនថាផ្ទះធំឡានទំនើបគ្រឿងអលង្ការឬសម្ភារៈនិយមនានានោះទេបបរឹកហ៊ានចំណាយលុយផ្ទាល់ខ្លួនទិញប្រើប្រាស់សុទ្ធតែរបស់ប្រាំប្រែនដែលមានតម្លៃថ្លៃថ្លៃទាំងអស់ជាតារាចម្រៀងរូបស្រស់កញ្ញាទេពអប្រើគឺជាប់ឈ្មោះជាក្រុមមុំស្ដុកចាគឺថាជាតារាដែលវ័យក្មេងតែមានទ្រព្យសម្បត្តិច្រើនតាមរយៈការផុសនៅក្នុងគណនី Facebook ផ្ទាល់របស់កញ្ញាគេតែងតែឃើញកញ្ញាផុសនៅរបស់ប្រែនប្រែនដែលកញ្ញាបានទិញក៏ដូចជាសម្ភារៈនិយមរបស់កញ្ញាមិនថាឡានឬក៏ផ្ទះនោះទេគឺសុទ្ធសឹងតែទំនើបនិងហៃសូទាំងអស់តែម្ដងហើយបងប្អូនប្រកាសជាដឹងថាកាលពីមួយរយៈពេលមុននោះកញ្ញាទេពបុប្រើគឺមានរឿងរ៉ាវដែលក៏ក្រើកពេញប្រទេសតែម្ដងដែលគេបានចេះស្រាទៅលើកញ្ញាប៉ុន្តែពេលនេះរឿងនេះត្រូវបានស្ងប់ទៅវិញដោយសម្របសម្រួលគ្នាយ៉ាងសន្តិវិធីចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe នៅរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា